តើអាមេរិកមានដែរឬទេហើយលើនេះយោធាចិនបានអះអាងថាក្រុមអ្នកវិទ្យាសាស្ត្ររបស់ខ្លួនបានបំបាយពូមន់បានហើយនៅក្នុងបច្ចេកវិទ្យាឡាស៊ើពោលទៅនឹងផលិតប្រព័ន្ធស្អមថ្មីមួយដែលអាចជួយឲ្យអាវុធឡាស៊ើមានកម្លាំងខ្លាំងបានគ្មានកំណត់បាន យោងតាមក្រុមអ្នកវិទ្យាសាស្ត្រចិនមកពីសាកលវិទ្យាល័យបច្ចេកវិទ្យាការពីជិតដែលមានមូលដ្ឋាននៅក្នុងទីក្រុងឈៀងសានៅខេត្តហុនណានបានឲ្យដឹងថាដោយប្រើប្រាស់បច្ចេកវិទ្យាប្រព័ន្ធស្អ้มថ្មីនេះគឺមានន័យថាឥឡូវនេះអាវុធឡាសារបស់ចិនគឺអាចបាញ់កាំរស្មីបានចំងាយប៉ុន្មានក៏បានដែរតាមចិត្តចង់ហើយគ្មានអ្វីអាចមករំខានបានឡើយ លោកយន់សាំងហ្វូមេក្រុមអ្នកវិទ្យាវិជាខាងលើបានលើកឡើងថាអាវុធថ្មីនេះมันគ្រាន់តែអាចបាញ់កំភ្លើងឡាស៊ែរបានត្រឹមតែវិនិតីដំបូងនោះទេប៉ុន្តែវាអាចបាញ់គ្មានដែនកំណត់នោះឡើយនៅអាមេរិកអាវុធឡាស៊ែរល្បីៗបំផុតรอบឆ្នាំមុខនេះរួមមានអាវុធឡាស៊ែរ AN/AL កំភ្លើងឡាស៊ែរ Masral អាវុធកាំរស្មីឆាកំភ្លើងឡាស៊ែរបង្កប់ខ្លួននៅក្នុងអវកាស SBL និងអាវុធ laser ក្តោបក្តាប់ដែលអាចដាក់ថា ABL ជាដើមហើយអាវុធទាំងនេះសិតតែបង្ហាញប្រសិទ្ធភាពខ្ពស់ក្នុងការសល់លបងនៅក្នុងនោះកំភ្លើង laser Maral អាចបាញ់ទម្លាក់មីស៊ីលលឿនជាងសម្លេងបានថែមទៀតផងហើយអាវុធកាំរស្មីដែលហៅកាត់ថា TEL អាចកំតិចគោដៅលឺអាកាសបានទៅដល់48គោដៅឯណោះនៅក្នុងពេលតែមួយប៉ុន្តែក្រុមអ្នកវិទ្យាសាស្ត្រចិនបានបញ្ជាក់ថាគំរងទាំងអស់នោះចិនលុបចោលអស់ហើយដោយសារតែកម្លាំងកំតិចរបស់វាមិនឈានដល់កម្រិតតាមការរំពឹងទុកហើយវាបាញ់កាំរស្មីបានត្រឹមតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពលគឺมันខ្លាំងដោយបច្ច័យវិជាឡាសេ亞ថ្មីដែលទៅទៅរោគឃើញនោះទេ ក្រុមអ្នកវិជ្ជាសាស្រ្តយោធាមួយចំនួនបានបញ្ជាក់ថាប្រសិនបើចាំបាច់ចិនក៏អាចមានផែនការប្រើអាវុធឡាសាចំនួនថ្មីនេះដើម្បីប្រឆាំងនឹងកាយរណបផ្សេងៗដូចជាកាយរណបស្តាលីនរបស់លោក Elon Musk ជាដើមផងដែរ